แบบนี้បានន័យថាចូលបែបនេះមកហើយបន្តមកបើសិនបើវាអត់ចូលទេអ្នកទាំងគ្នាអាចសេរីត្រង់ចំណុចនេះមកបវល់មកអនវិញមកវានឹងបានន័យថាព្រិចមកហើយបន្តមកអ្នកទាំងគ្នាអាចមូមកអស់វិញមកអញ្ចឹងនៅពេលដែលហេចង់គៀបអ្នកទាំងគ្នាអាចបានន័យថាសពវាមកវានឹងព្រមដើម្បីគៀបជាមួយនឹងទំហំខ្សែភ្លើងនិងក្របកោសអ្នកទាំងគ្នាអញ្ចឹងអ្នកទាំងគ្នាអាចមើលបានអញ្ចឹងខ្ញុំបាទសួស្តីអ្នកធានាថានេះខ្ញុំចង់បង្ហាញអីវ៉ាន់ដែលមាននៅក្នុង stock ស្រាប់ចង់បង្ហាញជូនអ្នកទាំងគ្នាអញ្ចឹងអ្នកអាចមើលនៅក្នុងនេះបានប្រដាប់គៀបកោសនេះដែលអាចគៀបកោសទំហំខ្សែភ្លើងរបស់យើងចាប់ពី16មីលីម៉ែត្រការ៉េរហូតដល់240មីលីម៉ែត្រការ៉េមួយឈុតនេះតម្លៃត្រឹមតែ$25អញ្ចឹងតើនៅក្នុងនេះមានអ្វីខ្លះនិងវាមានមុខងារនិងរបៀបនៃការប្រើប្រាស់យ៉ាងដូចនេះខ្ញុំនឹងបង្ហាញជូនអ្នកទាំងគ្នាអញ្ចឹងខ្ញុំនឹងបើកប្រដាប់គៀបកោសរបស់យើងវាមានលក្ខណៈបែបនេះអញ្ចឹងតើនៅក្នុងនេះមានអ្វីខ្លះអ្នកទាំងគ្នាអាចមើលបាននៅក្នុងនេះយើងមានឯកសារកាតាឡុករបស់ប្រដាប់គៀបកោសរបស់យើងហើយក៏មានតាក់ទងនឹងប្រដាប់គៀបកោសរបស់យើងមួយបែបនេះហើយក៏មានតាក់ទងនឹងពុំសម្រាប់គៀបជាមួយនឹងទំហំខ្សែភ្លើងរបស់យើងនៅក្នុងនេះផងដែរអញ្ចឹងអ្នកទាំងគ្នាអាចមើលបាននៅលើពុំនេះវាមានលេខទំហំដែលអ្នកទាំងគ្នាចង់គៀបអញ្ចឹងវាមានចាប់ពី16មីលីម៉ែត្រការ៉េរហូតដល់240មីលីម៉ែត្រការ៉េអញ្ចឹងវាមាន16 25 35វាមាន50វាមាន70វាមាន120វាមាន240អញ្ចឹងនៅក្នុងនេះវាមានជាច្រើនទៀតដែលអ្នកទាំងគ្នាអាចគៀបទំហំដែលអ្នកទាំងគ្នាចង់គៀបជាមួយនឹងខ្សែភ្លើងនិងក្របកោសដែលអ្នកទាំងគ្នាចង់គៀបអញ្ចឹងខ្ញុំនឹងដកស្បោងដើម្បីបង្ហាញជូនអ្នកទាំងគ្នាតើវាមានលក្ខណៈបែបណានិងរបៀបនៃការប្រើប្រាស់របស់វាយ៉ាងដូចនេះដើម្បីបង្ហាញជូនអ្នកទាំងគ្នាអាចមើលបានផងដែរអញ្ចឹងអ្នកទាំងគ្នាអាចមើលបានប្រដាប់គៀបកោសរបស់យើងវាមានលក្ខណៈបែបនេះអញ្ចឹងរបៀបនៃការប្រើប្រាស់តើយើងត្រូវធ្វើយ៉ាងដូចនេះខ្ញុំនឹងបង្ហាញជូនអ្នកទាំងគ្នាផងដែរអញ្ចឹងនៅត្រង់ចំណុចនេះអ្នកទាំងគ្នាអាចមើលបានយើងអាចដោះត្រង់ចំណុចកន្លែងនេះមកហើយបន្តមកអ្នកទាំងគ្នាអាចដូរជាមួយនឹងពុំប្រដាប់គៀបកោសរបស់យើងដែលអ្នកទាំងគ្នាចង់គៀបជាមួយនឹងទំហំខ្សែភ្លើងអ្នកទាំងគ្នាបានអញ្ចឹងអ្នកទាំងគ្នាអាចដោះដូរបែបនេះហើយវាមានការងាយស្រួលក្នុងការដោះដូរអញ្ចឹងខ្ញុំនឹងបង្ហាញជូនអ្នកទាំងគ្នាឧទាហរណ៍អ្នកទាំងគ្នាចង់គៀបទំហំខ្សែភ្លើងប្រហែលមីលីម៉ែត្រការ៉េអ្នកទាំងគ្នាអាចដូរជាមួយនឹងក្បាលគ្រាប់កោសប្រដាប់គៀបកោសនេះផងដែរអញ្ចឹងឧទាហរណ៍អ្នកទាំងគ្នាមើលនៅក្នុងនេះខ្ញុំបានមានទំហំខ្សែភ្លើង25មីលីម៉ែត្រការ៉េអញ្ចឹងខ្ញុំបានគៀបមួយបង្ហាញជូនអ្នកទាំងគ្នាជាប់មាំងាយស្រួលក្នុងការចម្លងហើយវាងាយរបូតក្នុងការជាប់ជាមួយនឹងខ្សែភ្លើងនិងក្របកោសងាយស្រួលបែបនេះផងដែរហើយខ្ញុំបាននឹងបង្ហាញជូនអ្នកទាំងគ្នាការជាប់ជាមួយនឹងប្រដាប់គៀបកោសរបស់យើងមួយថែមទៀតអញ្ចឹងអ្នកទាំងគ្នាអាចមើលបានឧទាហរណ៍អ្នកទាំងគ្នាចង់គៀបទំហំខ្សែភ្លើងអ្នកទាំងគ្នាទំហំប្រមាណអញ្ចឹងឧទាហរណ៍នៅក្នុងនេះ25មីលីម៉ែត្រការ៉េអញ្ចឹងខ្ញុំបានន័យថាពុំ25មីលីម៉ែត្រមកអញ្ចឹងនៅលើនេះវាមានលេខដើម្បីបង្ហាញជូនអ្នកទាំងគ្នាដើម្បីអ្នកទាំងគ្នាអាចគៀបផងដែរអញ្ចឹងនៅលើនេះវាមានលេខអញ្ចឹងខ្ញុំបានយក25មីលីម៉ែត្រការ៉េមកដើម្បីគៀបជាមួយនឹងខ្សែភ្លើងដែលខ្ញុំបានបង្ហាញជូនអ្នកទាំងគ្នាអញ្ចឹងអ្នកទាំងគ្នាអាចដាក់បែបនេះមកហើយបន្តមកនៅពេលដែលដាក់ចូលបែបនេះហើយបន្តមកអ្នកទាំងគ្នាអាចដាក់ត្រង់ចំណុចនេះឲ្យវាចូលវិញមកត្រង់ប្រឡោះរបស់វានេះអញ្ចឹងអ្នកទាំងគ្នាអាចដាក់ហើយបន្តមកអ្នកទាំងគ្នាអាចបានន័យថាមូត្រង់ចំណុចអស់នេះបានន័យថានៅពេលដែលអ្នកចង់សប់ដើម្បីបញ្ចូលផងដែរអញ្ចឹងនៅពេលដែលអ្នកទាំងគ្នាមូឲ្យវាអស់មកបានន័យថាអស់មកស្របពាណិជ្ជនៃការហ្នឹងអញ្ចឹងវានឹងបានន័យថាព្រមនៅពេលដែលអ្នកសប់បែបនេះអញ្ចឹងវានឹងបានន័យថាព្រមនៅពេលដែលអ្នកចង់គៀបជាមួយនឹងខ្សែភ្លើងអ្នកទាំងគ្នាអញ្ចឹងអ្នកទាំងគ្នាអាចមើលបានខ្ញុំនឹងបង្ហាញជូនអ្នកទាំងគ្នាអញ្ចឹងខ្ញុំបាទនឹងគៀបជាមួយនឹងទំហំខ្សែភ្លើងប្រដាប់គៀបកោសជាមួយនឹងខ្សែភ្លើងនិងក្របកោសអញ្ចឹងខ្ញុំនឹងបិទស្កុតដើម្បីឲ្យងាយស្រួលក្នុងការបង្ហាញជូនអ្នកទាំងគ្នាអញ្ចឹងនៅពេលដែលអ្នកគៀបឲ្យបិទស្កុតក៏បានឬក៏អ្នកទាំងគ្នាចង់ឲ្យបិទស្កុតដើម្បីទប់ក៏បានដែរនេះគ្រាន់តែខ្ញុំទប់ដើម្បីបង្ហាញជូនអ្នកទាំងគ្នាឲ្យងាយស្រួលក្នុងការគៀបជាមួយនឹងប្រដាប់គៀបកោសរបស់យើងបែបនេះអញ្ចឹងឧទាហរណ៍អ្នកទាំងគ្នាបានន័យថាដាក់បានន័យថាដាក់បែបនេះបានន័យថាចូលបែបនេះមកហើយបន្តមកបើសិនបើវាអត់ចូលទេអ្នកទាំងគ្នាអាចសេរីត្រង់ចំណុចនេះមកបវល់មកអនវិញមកវានឹងបានន័យថាព្រិចមកហើយបន្តមកអ្នកទាំងគ្នាអាចមូមកអស់វិញមកអញ្ចឹងនៅពេលដែលអ្នកចង់គៀបអ្នកទាំងគ្នាអាចបានន័យថាសប់វាមកវានឹងព្រមដើម្បីគៀបជាមួយនឹងទំហំខ្សែភ្លើងនិងក្របកោសអ្នកទាំងគ្នាអញ្ចឹងអ្នកទាំងគ្នាអាចមើលបានអញ្ចឹងខ្ញុំជូនអ្នកទាំងគ្នាអញ្ចឹងអ្នកទាំងគ្នាអាចមើលបាននៅពេលដែលអ្នកគ្នាគៀបបែបនេះហើយបន្តមកអ្នកទាំងគ្នាអាចសេរីមូលត្រង់ចំណុចនេះមកអស់វិញមកឬក៏មកអនដើម្បីឲ្យវាធូរដើម្បីអាចដកជាមួយនឹងក្របកោសនិងខ្សែភ្លើងរបស់យើងបែបនេះអញ្ចឹងបានន័យថានៅពេលដែលគ្នាគៀបអ្នកទាំងគ្នាអាចបានន័យថាបវល់ត្រង់ចំណុចនេះមកខាងស្ដាំចំណុចអស់មកហើយបើសិនបើអ្នកគ្នាគៀបហើយវាតឹងណែនហើយបន្តមកអ្នកទាំងគ្នាអាចបំពល់អនមកវិញមកវានឹងព្រិចអ្នកទាំងគ្នាអាចដកខ្សែមកបានបែបនេះអញ្ចឹងនៅពេលដែលគ្នាគៀបជាមួយនឹងក្របកោសជាមួយខ្សែភ្លើងបែបនេះហើយវាជាប់បានល្អចម្លងចរន្តអគ្គិសនីល្អហើយអ្នកទាំងគ្នាអាចរុំស្កុតមកបានគឺវាមានលក្ខណៈមាំជាប់បែបនេះផងដែរហើយរបៀបនៃការប្រើប្រាស់និងមុខងាររបស់វាប្រដាប់គៀបកោសរបស់យើងមានប៉ុណ្ណេះអញ្ចឹងខ្ញុំបាទបង្ហាញជូនអ្នកទាំងគ្នារបៀបនៃការប្រើប្រាស់និងមុខងារអ្នកទាំងគ្នាអាចរៀនស្វែងយល់បានហើយខ្ញុំបាទធានារបស់ថ្មី
ស៊ីនរបស់ថ្មីមានប្រអប់បែបនេះប្រាប់គីបកោនេះហើយមួយឈុតតម្លៃត្រឹមតែ$25យើងអាចគីបកោចាប់ពី16មីលីម៉ែត្រការ៉េរហូតដល់240មីលីម៉ែត្រការ៉េផងដែរហើយខ្ញុំបានមាននៅក្នុង stock ស្រាប់ហើយទិញភ្លាមបានភ្លាមផងដែរហើយខ្ញុំបានធានាបើខូចភ្លាមខ្ញុំបានដូរថ្មីជូនអ្នកទាំងគ្នាហើយបើសិនអ្នកគ្នាចង់បានអាចតាក់ទងតាមលេខទូរស័ព្ទឬក៏តាមលេខ Telegram ខ្ញុំបានខ្ញុំបាទស្មោះគុណ